ប្រងចាំមើលគ្រូបង្ហាញចលនាខុំរបស់យើងខុំបែបនេះដៃអញ្ចឹងទៅពេលដែលជើងណានៅមុខដៃខ្ញុំហើយដៃខ្ញុំសម្រាប់បាំងការពារពេលគេតន់គេខាមកខ្ញុំបាំងកន្លែងអញ្ចឹងទៅពីនេះគឺសម្រាប់បាត់ដូចនេះហើយពេលដែលតាមកន្លែងThank you.